បាទបាទពូពូជឿយកនំប៉័ងទៅផ្សារទៅពូនេះអរគុណណាស់គួយបាទបាទពូចង់ប្រាប់រឿងមួយបាទបាទបាទអានេះគេមានគួយដឹងហើយគួយ